បានស៊ីឈ្ងោកតិចស្លាក់ងាប់បាត់ទៅនងប្រហែលជាបោកលុយគេចាយទៀតដល់ វ៉ានីមើលគេដៀលហែង និយាយអីឲ្យចេះប្រយ័ត្នប្រយែងមាត់ខ្លះផង ម៉េចនិយាយចាប់នៅឯងចង់ធ្វើអីយើង យើងមានចង់មិនយើងចង់ទីឯងហ្នឹង ខ្ញុំមកដល់លើកណាពុកឯងរករឿងខ្ញុំរហូតពុកឯងអត់ដែលស្រឡាញ់ខ្ញុំទេពុកឯងស្រឡាញ់តែបងខ្ញុំធី ខំសន្សំលុយទិញម៉ូតូឲ្យកូនឯងទៅរៀនមិនឲ្យកូនឯងទៅដើរលេងនោះទេ ពុកឯងមិនបាច់មកបដាខ្ញុំច្រើនពេកទេខ្ញុំធំហើយខ្ញុំធ្វើអីខ្ញុំចេះគិតខ្លួនឯងហើយ បងតាក់តងកក្កដាគ្រាន់តែចង់សាកចិត្តអូនឯង ម៉ូតូហ្នឹងឯងកូនពុកទៅទិញមកឲ្យកូនឯងទាំងពីរអ្នកទៅរៀនហ្នឹងណា បងដល់ឯងទៅណា មិត្តភក្តិខ្ញុំល្អមិត្តភក្តិខ្ញុំណាមានលុយភក្តិខ្ញុំដើរលេងចុះបងឯងមានអីឥឡូវមិនបាច់និយាយច្រើនទេបងឯងចុះហ៎តែខ្ញុំប្រាប់ជាលើកចុងក្រោយមានប្រាប់ពុកឯណា បងរីហ៊ានក្បត់វ៉ានីទៅយកកក្កដាបានរឿងអីបងរីក្បត់កក្កដាមកយកយើងមិនបានណា ពីណាគេដូចវ៉ាន់នេះទៅអង្គុយឲ្យចិនមកស្រះចឹងតិចវ៉ាន់នេះគិតខ្លីទៅរកដល់ទៅមើលសិនវ៉ាន់នេះអូនឯងគិតអីហ្នឹងអូនឯងគិតខ្លីមែន ឈួតទេធ្វើអីហ្នឹង ហេតុអីអូនឯងឈរនៅមាត់ស្រះអូនឯងគិតខ្លីមែននៅមានបងដែរតា មានរឿងអីដែលខ្ញុំត្រូវគិតខ្លីមិនតែសារប្រុសម្នាក់ខ្ញុំហ៊ានដើរលើកទឹកសម្រាប់ខ្លួនទេជីវិតមនុស្សយើងថ្លៃណាមិនតែគិតអីឈួតឈួតចឹងឯងដល់សារមនុស្សប្រុសព្រាមម្នាក់ខ្ញុំមិនគិតដល់ថ្នាក់ហ្នឹងឯង អូក្មេងតូចគួរស្រឡាញ់ស្មានតែអូនឯងគិតខ្លី ណាក្មេងតូចរបស់យើងចាប់ពីថ្ងៃហ្នឹងទៅឈប់មកញ៉ៃញ៉ៃមួយខ្ញុំទៀតទៅ អូនឯងស្ដាប់បងសិនមើល លែងដៃខ្ញុំទៅទៅរកកក្កដាមនុស្សល្អរបស់យើងទៅ វ៉ាន់នេះអូនឯងស្ដាប់បងសិនបានអត់បងតាក់តងកក្កដាគ្រាន់តែចង់សាកចិត្តអូនឯងឯងថាអូនឯងស្រឡាញ់បងអត់ក្មេងតូច ពាក្យហ្នឹងណាខ្ញុំលឺម្ដងទៀតហើយប៉ុន្តែអត់អីទេខ្ញុំទុកឱកាសឲ្យតែម្ដងហ្នឹងទៀតទេណា ឈប់ខឹងបងណា អឺបងចេះថ្នាំបានមួយធុងផងបងថ្នាំខ្វះថ្នាំបាទបាទដាក់ទាំងអស់មកបងណាបាទបាទអរគុណបងបាទបាទជំរាបលា អូលបង មានកែផងលបង មិនចង់ហ៊ាននិយាយទេលោកប្អូនប៉ុន្តែដាច់ចិត្តប្រាប់លោកប្អូនទៅចោះខ្ញុំគិតថាមករកលុយទៅទិញម៉ូតូឲ្យកូនទៅរៀនហ្នឹងណាលោកប្អូន អូបងត្រូវការខ្ចីបន្ថែមទៀតហ៎ បាទចាំខ្ញុំធ្វើការតាមក្រោយលោកប្អូន បាទអត់អីទេចាំខ្ញុំសេរីអោយណា មានសួរពុកខ្ញុំមករៀនវិញខ្ញុំពុក អឺល្អហើយកូនតោះឆាប់នាំគ្នាទៅផ្លាស់ខោអាវអាងហូបបាយជុំគ្នាកូន បាយបានម៉ូតូមកណាខ្ញុំជូនហ្នឹងហ៎ អូម៉ូតូហ្នឹងឯងកូនពុកទៅទិញមកឲ្យកូនឯងទាំងពីរអ្នកទៅរៀនហ្នឹងណា កក្កដាអូនយើងបានម៉ូតូជិះទៅរៀនហើយយើងលែងពឹងម៉ូតូគេជិះទៀតហើយ មែនហើយបងម៉ូតូនឹងស្អាតពុកមើលខ្ញុំសុំសាក់ទិញមើល កក្កដាអូនឯងជិះស្អាតដល់អូនតែប៉ុណ្ណឹងណាយើងលែងពឹងគេជិះទៀតហើយ មែនហើយបង ម៉ូតូហ្នឹងស្រឡាញ់អត់កូន ខ្ញុំស្រឡាញ់ណាស់ពុកហើយពុកឯងទិញម៉ូតូនឹងឲ្យខ្ញុំមែន ហ្នឹងហើយកូនម៉ូតូហ្នឹងណាពុកទិញឲ្យកូនឯងទាំងពីរអ្នកហ្នឹងហើយសម្រាប់ជិះទៅរៀនកុំឲ្យវាពិបាកដូចមុនណាកូនព្រោះកូនថ្ងៃមុនណាកូនទាពុកថាឲ្យពុកទិញម៉ូតូឥឡូវពុកទិញម៉ូតូឲ្យកូនឯងឥឡូវកូនឯងជិះណាចេះថៃចេះអីផងណាកូន ចាពុក ហើយបានម៉ូតូណាកូនទាំងពីរត្រូវខំរៀនផងណាកូន ចាពុកឆ្នាំហ្នឹងណាកូននឹងខិតខំរៀនប្រឡងយកលេខ1ឲ្យពុកតន់បាន ខ្ញុំណានឹងខិតខំរៀនដើម្បីប្រឡងបាក់ឌុបឆ្នាំហ្នឹងឲ្យជាប់ហ៎ពុក អឺហ្នឹងហើយកូនកូនណាជិះម៉ូតូទាំងពីរអ្នកហ្នឹងណាចេះថែម៉ូតូផងណាកូនហើយម្យ៉ាងទៀតណាទៅណាមកណាកុំជិះលឿនពេកហើយពើមុខសមត្ថភាពផងណាកូន ចាពុកកូនដឹងហើយ ខ្ញុំអរគុណណាស់ណាពុកដែលពុកហ่ะបានទិញម៉ូតូឲ្យពួកខ្ញុំទាំងពីរទុកជិះទៅរៀន តោះនាំគ្នាផ្លាស់ខោអាវទៅអាងហូបបាយជុំគ្នាកូន កុំសង្ឃឹមណាថាខ្ញុំឲ្យបងឯងជិះជាមួយខ្ញុំមកម៉ូតូហ្នឹងណាខ្ញុំជិះតែឯងទេ និយាយអញ្ចឹងចិន្តាឯងនឹកឃើញតាណាបបួលគ្នាមកអង្គុយកដាព្រៃអញ្ចឹងឯងដឹងគ្នាខ្លាចអត់ តែខ្លាចស្អីហ៎ខ្លួនមានស្រាប់ប្រដាប់មានរោង ហើយអត់ដឹងខ្លាចទេមានគីឡូមានចោលមានអីហ៎ បើមានចោលចាប់ចោលធ្វើប្តីហ្មងទៅយើងខ្លាចស្អីចោល ចិន្តាឯងកុំឲ្យប្រកែកបានសម្ដីពេកអញ្ចឹងគេចាប់សិលហើយ សល់នឹងអីគេអញដូចមិនដែលលឺ ស្អីអាក្រប៉ុណ្ណឹងកុំស្គាល់ដែរមិញអួតខ្លួនសិលឲ្យចាប់ចោលយកធ្វើប្តីឯងដឹងអត់សិលហ្នឹងផើមស្ទល់ហ៎ អឺសល់នឹងផើមឯងអញទៅមិនដឹងអញនិយាយចឹងណាម្នាក់ដែលថាសង្សារវ៉ានីហើយស្រឡាញ់កក្កដាម្នាក់នោះសង្ហាដែរតើ ឯងអត់មានគិតអីប្រេះផ្ដាស់ទេណាបងរីកសង្សារវ៉ានីទេណា អឹមបងរីហ៊ានក្បត់វ៉ានីទៅយកកក្កដាបានរឿងអីបងរីក្បត់កក្កដាមកយកយើងមិនបានណា ចិន្តាមិនឯងគិតអញ្ចឹងហ៎វ៉ានីមិត្តភក្តិគ្នា គ្នាក៏និយាយលេងឲ្យបានសប្បាយសៃបើបានមែនក៏ល្អដែរវើយ អេកាក់ដាហើយបានម៉ូតូមកពីណាថ្មីម្លេះហ៎ ម៉ូតូគ្នាហ្នឹងអាយ៉ាហើយពុកគ្នាតំទិញឲ្យម្សិលមិញហើយឡើងអាលងហ្មងណា ដឹងស្អីអា22ប៉ុណ្ណោះមានអីស្អាតផងផ្ទះឯង23 2 3គ្រឿងហ៎ហើយមានទាំងឡានទៀតហ៎ អឺចិន្តាមិនឯងនិយាយអីអញ្ចឹង កក្កដានិយាយចឹងឯងបានម៉ូតូថ្មីហើយអត់ជប់លៀងឯងហ្នឹងហើយអាយ៉ាគ្នាសែនតែចេកមួយស្និតណារួចហើយអត់បានជប់លៀងណែហើយពុកគ្នាបានតែម៉ូតូឲ្យមកទៅរៀនគួងបានហើយអត់ចាំបាច់ជប់លៀងអីច្រើនទេ បងឯងកុំចេះរឿងខ្ញុំមិត្តភក្តិខ្ញុំឯងកុំឲ្យមកលូកមាត់ឯងកុំឲ្យភ័យគ្នាតបានម៉ូតូថ្មីគ្នាជប់លៀងហើយតែចាំមើលស្អែកឯងព្រោះអីថ្ងៃហ្នឹងគ្នាមានលុយផង ឡើយចេះហើយចាំគ្នាភេចាំស្អែកកក្កដាឯងមានលុយចាំភេគ្នាវិញហ្នឹង មានអីល្អតាអញ្ចឹងតើយើងទៅហ្មងហ៎ កក្កដានេះយើងត្រូវទៅរៀនគួរពីរនាក់ហ្នឹងហើយពួកខ្ញុំអត់ទៅទេ បើបងឯងចង់ទៅរៀនណាបងឯងទៅដើរទៅខ្ញុំទៅជួបលៀងមួយមិត្តភក្តិខ្ញុំទេ កក្កដាមិនអនឯងនិយាយអញ្ចឹងនេះយើងត្រូវទៅរៀនណាម៉ូតូហ្នឹងណាពុកទិញឲ្យទាំងពីរនាក់មិនសម្រាប់ជិះដើរលេងទេ ចឹងមិនបាច់និយាយច្រើនទេបើពួកឯងអត់ទៅយើងទៅពីអ្នកយ៉ាក៏បានដែរ គ្នាទៅតាមិនថាគ្នាអត់ទៅឥឡូវបងឯងទៅអត់បើបងឯងអត់ទៅបងឯងចូលដើរទៅរៀនតែហាមផ្ដាច់ហាមប្រាប់ពុក ហើយនិយាយគ្នាជាមួយបងឯងសិននៅគ្នានៅចាំមុខមុន គ្នាទៅមុនណាកក្កដា ឥឡូវបងឯងទៅឬកុំទៅបើបងឯងអត់ទៅទេបងឯងចុះពីលើម៉ូតូខ្ញុំមក កក្កដាអនឯងគិតថាពួកម៉ាក់អនឯងមិញហ្នឹងល្អមែនបងដល់អនឯងទៅណា មិត្តភក្តិខ្ញុំល្អមិត្តភក្តិខ្ញុំណាមានលុយភេខ្ញុំដើរលេងចុះបងឯងមានអី បងណាអត់មានលុយអនឯងដើរលេងស៊ីចាយមែនប៉ុន្តែអនឯងគិតមើលថាគ្រួសារយើងរាល់ថ្ងៃបែបម៉េចពុកណាខំធ្វើការដើម្បីរកលុយឲ្យយើងទិញម៉ូតូទុកជិះទៅរៀនអូនឯងណាប្រាប់ពុកថាអូនឯងយកលេខ1ឲ្យពុកអីហើយពួកម៉ាក់ដែលអូនឯងដើរជាមួយហ្នឹងណាកូនគេអ្នកមានអូនឯងណាកំចង់ហាក់លោតតាមគេពេក ឥឡូវមិនបាច់និយាយច្រើនទេបងឯងចុះហ៎តែខ្ញុំប្រាប់ជាលើកចុងក្រោយមានប្រាប់ពុកឯណា បង បាទអូន បងឯងណាឲ្យមានធ្វើចរិតដូចសង្សារវ៉ានីណា បាទអូនបងដឹង ពួកអីវ៉ានីហើយខ្ញុំណាខុសគ្នាឆ្ងាយអា ទៅបងមិនក្បត់ទេសន្យាបងសន្យាមក ឲ្យតែប្រកាសណា ប្រកាសបើអនឯងមិនជឿអនឯងយកដៃស្ទាបបេះដូងបងមក អឺបេះដូងបងលូតញាប់ហើយស្មោះទៀត ចឹងចាំបងផ្លែនបងមានកដោឲ្យអនឯងបិទភ្នែកសិនណា ចា អូនឯងអាចបើកភ្នែកបានហើយនេះណែមកជាជាងផ្កាស្មៅមួយវងនេះណាត្បិតតែគ្មានតម្លៃក៏ពិតមែនប៉ុន្តែវាបញ្ជាក់ពីចិត្តបងស្រឡាញ់ទៅអនឯងថាធំធេងប្រព័ន្ធណា បងឯងអាប៉ិតណាកុំឲ្យសាវ៉ាដូចបងរាជណា ទៅបងដឹងហើយអូន តើបងតោះទៅរកវ៉ានី តោះ តោះចឹងបង ចាយ៉ាក់ក្នុងឆែកកាច់ខាង ហើយនេះហ៎មកលើកណាមិនដែលថាត្រឹមត្រូវទេមកលើកណាប្រព្រឹត្តប្រព្រោះ ហើយមកអង្គុយអីសង់សំងតឯងហ្នឹងអញសង្ស័យត្រូវគ្នាមួយសង្សារវាហ្មង នេះរើស្មៅអស់ចិត្តពី3ស្រែអីសង់ល្មងស្អី អើមកធ្វើកូនល្អឯថ្ងៃហ្នឹងអា ចុះគ្នាមានតែអត់ប្រយោជន៍អីការងារផ្ទះក៏គ្នាធ្វើស្រែក៏គ្នាមកតាំងងារផ្ទះគ្នារ៉ាប់រងសឹងតែទាំងអស់ហើយហ្នឹងគ្រាន់តែគ្នាដើរលេងបន្តិចមែនប៉ុន្តែមិនអត់ប្រយោជន៍ទេចា វ៉ានីចុះបង្រៀនដែលថាតាក់តងជាមួយកក្កដាហ៎ដល់ណាដល់ណីហើយអា ហែងជឿដែរថាបងរាជស្រឡាញ់កក្កដាតាមពិតណាបងរាជស្រឡាញ់កក្កដាគ្រាន់តែចង់សាកចិត្តយើងឯងអញមើលមុខបងរាជមើលទៅស្រឡាញ់ឯកក្កដាទាំងកទឿទាំងខ្មៅ អញ្ចឹងមានន័យថាហែងឲ្យបង្រៀនទៅគ្នាវិញហ៎ ត្រូវហើយ friend មិនត្រឹមតែត្រូវគ្នាឯងហើយតែទិញរបស់ឲ្យគ្នាទៀតហ៎ អើអញចូលរួមសោកស្ដាយផងចឹង ហេឆោក អូច្រឡំច្រឡំចូលរួមត្រេកអរផងមិត្តភក្តិដែលត្រូវគ្នាមួយសង្ ហើយ សារវិញ ល្ងាចណាតោះទៅទេហ្មង អឺមែនតើងាយមែនតើដល់ មករកសូឡងមួយថ្ងៃហើយ ជំរាបសួរសុខសប្បាយអត់បង បាទជម្រាបសួរ បងជាឪពុកកក្កដាមែនទេបង បាទត្រូវហើយខ្ញុំនឹងហើយជាពុកកក្កដានោះ បាទខ្ញុំជាគ្រូបន្ទប់ថ្នាក់របស់កក្កដាហើយខ្ញុំមកថ្ងៃនេះមានការបន្តិចបន្តួចរយៈពេលស្ទើរតែមួយខែទៅហើយអត់មានបានឃើញកក្កដាទៅរៀនទេ អូលោកគ្រូកូនខ្ញុំទៅរៀនរាល់ថ្ងៃតើលោកគ្រូហេតុអីបានជាលោកគ្រូថាកូនខ្ញុំមិនទៅរៀន ព្រោះតែរឿងនឹងហើយទើបខ្ញុំមកជួបនឹងបងដល់ផ្ទះព្រោះថាកូនក្នុងវ័យសិក្សាកូនខ្លះក៏បំពេញតួនាទីជាកូនល្អកូនខ្លះក៏មិនបានបំពេញតួនាទីជាកូនល្អទេឪពុកនៅផ្ទះថាកូនទៅរៀនតែតាមពិតខ្ញុំជាគ្រូបង្រៀនរបស់កក្កដាគឺអត់បានឃើញកក្កដា ទៅរៀនស្ទើរតែមួយខែទៅហើយអញ្ចឹងពាក់ព័ន្ធនឹងការសិក្សារបស់កក្កដាខ្ញុំសូមមកជម្រាបបងថាសូមឲ្យកក្កដាទៅរៀនឲ្យបានទៀងទាត់ បាទអរគុណច្រើនហើយលោកគ្រូដែលបានមកប្រាប់ខ្ញុំកុំអីខ្ញុំមិនដឹងថាកក្កដាអត់បានទៅរៀននោះទេ អញ្ចឹងអស់ការងារខ្ញុំក៏សូមជម្រាបលោកបងទៅសិនហើយ បាទអរគុណច្រើនអូចន្ទធីកូនឯងមករៀនវិញណា ចាពុក ចុះឯណាកក្កដា អឺកក្កដាកក្កដាកក្កដានៅមកក្រោយហ៎ពុក អើមិនអីទេអញ្ចឹងតែផ្លាស់ខោអាវចាំកក្កដាមកវិញចាំពុកនិយាយឲ្យដឹងរឿងគ្នាម្ដង ចាពុក កក្កដាកូនឯងទៅមកពីណាស្មានហ្នឹង ខ្ញុំទៅមើលព្រៀនគួរហ្នឹងឪពុក កូនឯងប្រាប់ពុកឲ្យត្រង់កូនឯងមើលមើលបងកូនឯងមកគេដាំបាយឆ្អិនហើយចុះកូនឯងថាកូនឯងទៅរៀនម៉ូតូហ្នឹងពុកខំទិញឲ្យកូនឯងទាំងពីរនាក់ជិះទៅរៀនចុះហេតុអីបានឲ្យបងកូនឯងដើរមកមុន ខ្ញុំមកដល់លើកណាពុកឯងរករឿងខ្ញុំរហូតពុកឯងអត់ដែលស្រឡាញ់ខ្ញុំទេពុកឯងស្រឡាញ់តែបងញ៉ាំធីខ្ញុំមកធ្វើអីក៏ខុសធ្វើអីក៏ខុសបងញ៉ាំធីធ្វើត្រូវរហូតខ្ញុំស្អប់ពុកឯងណាពុកឯងស្រឡាញ់កូនលំអៀងខ្ញុំធុញណាដែលខ្ញុំកើតមកជាកូនពុកឯង កក្កដាហេតុអីបានកូនឯងនិយាយដាក់ពុកអញ្ចឹងកូនឯងដឹងអត់ពុកខំធ្វើការទាំងឈឺទាំងជាដើម្បីកូនឯងទាំងពីរសំបីតែលុយពុកមិនហ៊ានដកទៅចាយផងខំសន្សំលុយទិញម៉ូតូឲ្យកូនឯងទៅរៀនមិនមែនឲ្យកូនឯងទៅដើរលេងនោះទេហើយកូនឯងអត់ចេះខ្មាស់គេទៅអី ជួរាល់ថ្ងៃហ្នឹងខ្ញុំទៅរៀនតើពុកគាត់ខ្ញុំដើរលេងប៉ុណ្ណឹងអត់បានដែរមែនពុកឯងមិនបាយបដាខ្ញុំច្រើនពេកទេខ្ញុំធំហើយខ្ញុំធ្វើអីខ្ញុំចេះគិតខ្លួនឯងហើយពីណាគេហ្នឹង អូនឯងសាកទេមើលថាពីណាគេ អឺបងរៀបទេហើយមិនបងឯងដឹងថាខ្ញុំនៅកន្លែងហ្នឹង មិនថាមិនដឹងបើម្ចាស់បេះដូងបងនៅទីនេះហើយ នឹងស្អីបងឯងហ៎ អតីតកាលរបស់បងពីមុនណាអូនឯងកុំគិតសំខាន់ពេលនេះគឺបងស្រឡាញ់អូនឯងហើយចង់បានអូនឯងធ្វើជាគូអនាគត ខ្លាចតែបងឯងធ្វើមិនបានដូចមាត់ទេព្រោះអីវ៉ានីគេទាំងស្អាតទាំងមានបងឯងនៅក្បាត់គេមកយកខ្ញុំបានជួទម្រាំខ្ញុំទាំងមិនស្អាតទាំងក្ររៀនក៏មិនសូវពូកែខ្ញុំខ្លាចថ្ងៃណាមួយបងក្បាត់ខ្ញុំយកគេដូចបងក្បាត់នេះអញ្ចឹង សំខាន់ពេលនេះគឺបងស្រឡាញ់អូនឯង អូនណាជឿបងម្ដងចាស់តែបងកុំឲ្យក្បាត់អូនណា បាទអូន តែប៉ុណ្ណេះកក្កដាដឹងសប្បាយចិត្តហើយមិនគួរណាខ្ញុំលួចស្រឡាញ់កក្កដាម្នាក់ឯងសោះតាមពិតទៅគេមានសង្សារហើយ អេរស់ដើរមកពីណានោះដូចអត់ព្រលឹងអត់ប្រលះអញ្ចឹងណា អូពីអ្នកឯងទេអីគ្នាទៅមកវិស័យហ្នឹង មកវិស្រ័យអីសេតសេតម្លេះហើយធ្វើមុខអត់ទំនងសោះ បើខ្ញុំទៅមកវិស្រ័យអញមិនដែលខ្ញុំដូចនេះស្គួតមិនមែនទេណា មិនបានថាឲ្យដើរសើចទេ តែមើលទៅមុខដូចមិនទំនងមកពីស្រែ រស់ហើយនឹងចិន្តានៅនិយាយគ្នាលេងសិនណាគ្នាប្រញាប់ទៅស្រែមុន ចង់ទៅចោលគ្នាមិនហ៎ គ្នាមានទៅចោលឯណាគ្នាទៅមើលស្រែហើយចាំនៅមុខហ៎ អត់អីទេឯងទៅមុនណាតែកុំឲ្យទៅចោលគ្នា ហ្នឹងហើយយ៉ាបើយ៉ាឯងទៅស្រែហ្នឹងមើលទឹកស្រែខ្ញុំផង អត់អីទេចាប់ខ្ញុំមើលឲ្យចិន្តាគ្នាទៅមុនណា មិនអីទេឯងតែកុំឲ្យទៅចោលគ្នារស់នៅទៅនឹងដូចនិយាយដូចអត់ទំនងសោះតោះយើងទៅនិយាយឲ្យមុខអី ទៅចឹង វ៉ានីយើងមកអង្គុយយូរណារមើលកំងអីហូបទៅ ចុះហែងមិនហៅគេទៅ ហែងកំងអើព្រោះអីហែងមានលុយច្រើនជាងអញទិញលេលៀបអស់ហើយ មើលវានិយាយហើយវាមានលុយដល់ទៅទិញលេលៀបបើអញរកលុយស៊ីបាយព្រឹកគ្មានផងហែងឲ្យមិនហ៎មកកំងមកកុំនិយាយច្រើនហែងនៅប្រចាំគ្នាហ្នឹងឥឡូវសួរចេះអាណាស៊ី ស៊ីទាំងពីរនាក់ហ្នឹងមកពីរនាក់ឲ្យស៊ីប្រហែលនាក់បើមានតែពីរនាក់ហ្នឹងហើយអើបាក់ពេកកំងហ្មងកុំនិយាយច្រើនរត់ដងហែងចេញលុយសោះ ហើយបើជ្រិតជាអញចេញលុយដែរក៏ប្រចាំគ្នាប្រហែលម៉េះមុនក្រោយគុំអញដែរសោះបងអាមីពីរចានបងហើយស្ទិញពីកែវផង អង្គុយខាងនោះអង្គុយពីនេះយ៉ានេះ វ៉ានីហែងមើលមិត្តភក្តិសំណប់ចិត្តហែងមកឯណោះ ហើយអញទៅមានមិត្តភក្តិសំណប់ឯណាទៀតណាសំណប់អញហែងហ្នឹងហើយបើមានក្រៅពីហែងណាទៀត ជីដូងហើយកុំមើលមើល គាត់ឃើញមុខអញលេងស៊ីអីចូលមក មិនដែលទេអាកំងគេអត់ស៊ីបើយើងអត់ស៊ីក៏គេគិតលុយដែរបើហែងស៊ីអត់ចូលទុកអញស៊ី តោះតាមចិត្តហែង យ៉ាចិន្តាតោះទៅកំងអីញ៉ាំមកល្មុនឯងភេយើងឥឡូវយើងភេឯងម្ដង ដឹងខ្លួនល្អហើយកាលមុនយើងអ្នកចេញលុយឥឡូវឯងចេញលុយម្ដង ឯងមិនបាច់ភ័យទេរឿងលុយតែគ្នាថាចាញ់គឺចាញ់ហើយយើងមិនមែនដូចអ្នកមានខ្លះចរិតអន់ដើរបើកតលុយគេស៊ីទេ ឯងនិយាយអញ្ចឹងចង់ថាគ្នាមិនមែនកកដាថ្ងៃហ្នឹងគ្នាអត់បានចេញលុយហ៎ គ្នាមានបានថាឲ្យពួកឯងពីរអ្នកហ្នឹងឯណាគ្នាថាឲ្យអ្នកខ្លះបានស៊ីឈ្ងោកតិចស្លាក់ងាប់បាត់ទៅនោះប្រហែលជាបោកលុយគេចាយទៀតដល់ វ៉ានីមើលគេឌីលហែង អញទ្រាំលេខបានណាហៅទៅជំរាបជីចោលម្ដងដូចជ្រៅជ្រៅចំចំពេកទេ និយាយអីឲ្យចេះប្រយ័ត្នប្រយែងមាត់ខ្លះផងថ្ងៃមុនណាកុំយល់ថានៅមុខបង្រៀនទេកុំអីខ្ញុំចាត់ការហែងបាត់ហើយឯងធ្វើឲ្យខ្ញុំឈឺចុកចាប់ប្រហែលដងប្រហែលលើកប្រហែលសារឯងអត់ចេះចាំទេហ៎ ម៉េចនិយាយចាប់នៅឯងចង់ធ្វើអីយើង យើងមានចង់ម៉េចយើងចង់ផ្ទះឯងហ្នឹង ឯងហ៊ានផ្ទះយើងផងហ៎ តែកដាហ៊ានផ្ទះយើងផង ឯងហ៊ានវាយយើងយើងហ៊ានវាយឯង បានឯវ៉ានីហើយឆ្លោះគ្នាធ្វើអីពីមុនសើមិត្តភក្តិគ្នាតើអីហើយឆ្លោះគ្នាចឹងហើយចេះខ្មាស់គេអត់ខ្លួនឯងស្រីផង នេះមិនចង់ឆ្លោះគ្នាតែវាទ្រាំមិនបាន បានណាពីមុនសើមិត្តភក្តិគ្នាសោះឥឡូវមិនឆ្លោះគ្នាចឹងហើយចេះខ្មាស់គេខ្លួនឯងស្រីផងហើយឆ្លោះគ្នាត្រាំប្រុសហើយមើលតោបគេហើយចេះខ្មាស់គេចឹង ទៅទៅឈប់ឆ្លោះគ្នាទៅហើយពួកឯងក៏ធ្លាប់ជាមិត្តភក្តិនឹងគ្នាដែរគ្នាសុំណា។